ឥឡូវនេះរៀបចំបាទធ្វើការបាញ់ថ្នាំឃុំគ្រាប់លីចិនរបស់យើងណានេះបាទអញ្ចឹងការបាញ់នេះប្រើដ្រូនទេណាខ្ញុំបញ្ជាក់បាទប្រើដ្រូនទេហោះម្ដង2ហិកតាអញ្ចឹងទេបង បាទបាទ បាទ2ហិកតាឥឡូវយើងមើលទឹកថ្នាំលីចិនទាំងអស់គ្នាណានេះបាទនេះបាទខ្លាដូចតែខ្មុំអញ្ចឹងនេះអញ្ចឹងណា នេះខ្ញុំចាក់ចូលមួយហើយ បាទអត់ចូលកណែ អរេអរេដាក់ទាំងអស់ទៅមកដុំហាត់ទៅ មកដុំហាត់ ដុំ ដុំហាត់នឹកបាក់យើងវិលទៅ បាទ ចូលមឿន សតឡើយបាទឥឡូវចូលមកគេមើលទឹកថ្នាំបាទសអញ្ចឹងណាបាទបាទសស្គូសតែម្ដងអញ្ចឹងយើងបាញ់ផ្ទៃដីទាំងអស់គឺចំនួនខ្ទង់10ហិកតាអញ្ចឹងណាអញ្ចឹងមានន័យថា5ត្រូនព្រោះអីក្នុង1ត្រូនបាទហោះ2ហិកតាអញ្ចឹងបើសិនជាបាទខ្យល់ស្ងប់ដូចថ្ងៃនេះហ่าការឃុំគឺល្អបាទចង់និយាយអញ្ចឹងណាតែបើសិនជាខ្យល់ខ្លាំងអញ្ចឹងក្នុងការបាញ់ត្រូនបាទយើងគួរតែផ្អាកសិនអញ្ចឹងណាព្រោះអីខ្យល់ខ្លាំងវាអាចបក់ទឹកថ្នាំទៅក្រៅច្រើនអញ្ចឹងវាអត់សូវសប់មកដីទេបាទអញ្ចឹងបើសិនជាខ្យល់ខ្លាំងយើងគួរតែបាញ់ដៃវិញអញ្ចឹងណាតែបើសិនជាអត់សូវខ្យល់ស្ងប់បែបនេះបាញ់ត្រូន OK ហើយអញ្ចឹងណាបាទបាទលីចិនឃុំក្រើស្មៅបាទ។